ថ្ងៃនេះម៉ាក់ម៉ាក់កូនភ្លោះចាមកថតជាមួយនឹងឈុតបុរាណហើយបងប្អូនមកធ្វើប្លុកឲ្យបងប្អូនមើលម្ដងណថតរាល់ដងដែរសើបានធ្វើប្លុកឲ្យបងប្អូនមើលទេបងប្អូនណាថ្ងៃនេះកូនចៅកាត់ឲ្យចិត្តបានវ៉យសលេងទៅហ្នឹងហើយបងប្អូនអរគ្នាឥឡូវនេះកំពុងតាតុបតែងខ្លួនក្រងមកត់ក្រងអីអញ្ចឹងណាបងប្អូនវគ្គមុនៗដែរសើបានថតឲ្យបងប្អូនមើលទេរវល់ចាតោះឥឡូវនេះមកមើលសកម្មភាពចែទាំងអស់គ្នាណាបងប្អូនចាថតឈុតបុរាណអញ្ចឹងណាថតខនទុកពេលដែលយើងចាស់ទៅយើងមើលឲ្យណាមួយទុកតែងផ្ទះតាំងអីចឹងទៅបងប្អូនអស់គ្នាចាចំពោះខ្ញុំផ្ទាល់គឺខ្ញុំស្រឡាញ់ខ្លាំងមែនទែននៅក្នុងការស្លៀកពាក់បែបនេះហើយអ្វីដែលសំខាន់ហ្នឹងគឺថាវប្បធម៌ផនយើងអញ្ចឹងណាបងប្អូនចាថ្ងៃនេះក៏នាំប្តីនាំអីថតចាដើម្បីបានរូបភាពតែងផ្ទះតាំងផ្ទះចឹងទៅចាឥឡូវនេះខ្ញុំហើយឲ្យបងប្អូនចារៀបចំទៅថតទៅអីអញ្ចឹងណាបងប្អូនចាហើយចំពោះប្តីខ្ញុំគឺនៅទេប៉ុន្តែខ្ញុំទៅហើយខ្ញុំទៅថតមុនចាហើយចំពោះខ្ញុំនឹងខ្ញុំតែងថតច្រើនដងហើយតែប្តីខ្ញុំគឺគាត់លើកទី1សម្រាប់ថតឈុតបុរាណអូខេបងប្អូនឥឡូវនេះមកមើលចែករណាថតទាំងអស់គ្នាណាចានាំទៅបានចេញរូបមួយមួយឲ្យមើលនឹងគឺថាមិនស្រួលទេណាបងប្អូនចាតែញហត់ដែរនឹងចំពោះគេតារាហ្មងមិនអីទេតែខ្ញុំជាអ្នក business គឺរៀងចាយពេលវេលាពេលអីចឹងទៅបងប្អូនមានបងប្អូនខ្លះសួរខ្ញុំថាបងណាថតរឿងទៀតអត់ចឹងណាដល់ពេលហើយទៅខ្ញុំថាអូយអូនណានិយាយទៅមានពេលទេថតរឿងគឺជាបទពិសោធន៍មួយចាកន្លងមកហ្នឹងគឺថាយើងអត់ដែរឡោះដល់ពេលភ្លក់ម្ដងទៅក៏មានអារម្មណ៍ថាខាតពេលច្រើនតែឥឡូវហ្នឹងក៏បែរមកថតបែបអញ្ចឹងជូនបងប្អូនមើលចានិយាយទៅក៏និយាយទៅថាធ្វើអីបានមកផ្លែតចេះធ្វើអីបងប្អូនចាហើយឥឡូវនេះបងប្អូនឃើញហើយប្លុកមួយនេះគឺថាឲ្យបងប្អូនឃើញពីសកម្មភាពដែលប្តីប្រពន្ធខ្ញុំថតចាហើយបងប្អូនឯងមើលសាច់ប្តីខ្ញុំណាចង់សរជាងខ្ញុំទៀតតែគ្រាន់ថាឥឡូវនេះដោយសារខ្ញុំថតនេះហ៎បងប្អូនដោយសារខ្ញុំតប់លេខ្លាំងហ៎ទៅពេលទៅសរស្មើគាត់បើតាំងការឲ្យដបងប្តីខ្ញុំសរជាងខ្ញុំទៀតហ៎បងប្អូនកុំទៅខ្ញុំកុំទៅបានលេចូលចុបបាយកុំអីនឹងមិនដឹងថាសាច់ខ្ញុំចាញ់ប្តីខ្ញុំមិនទេបងប្អូនឯងនិយាយមែនណាព្រោះមងសាលសរខ្លាំងណាចាអូខេបងប្អូនអរគុណចាឥឡូវនេះខ្ញុំដល់វគ្គត្រូវដោះអីវ៉ាអវ៉ាន់ចេញហើយហើយបងប្អូនឃើញហើយចានៅក្រោយខ្ញុំនោះគឺជាផលិតផល NNP បងប្អូនកុំភ្លេចណាចាជួយគ្រប់គ្រងផលិតផល NNP ផងហើយ NNP ថ្ងៃនេះគឺកំពុងតែផ្ទុះទីផ្សារដូចគ្នាបងប្អូនអស់គ្នាជាពិសេសឈុតកូនភ្លោះតែម្ដងឈុតកូនភ្លោះហើយឥឡូវហ្នឹងអីវ៉ាន់យើងពីមុនណាបងប្អូនធ្លាប់ដាច់ស្តុកហ្នឹងចាឥឡូវចូលមកដល់ហើយបងប្អូនណាចាជាពិសេសឈុតកូនភ្លោះផនយើងដែលយើងតាំងពីឆ្នាំ2019ម្លេះឥឡូវនេះយើងដូរការវិក្កយបមកនៅឆ្នាំ2019វិញដដែលហើយចាដោយសារការវិក្កយប premium បងប្អូនយើងមួយចំនួនគាត់ថាថ្លៃគាត់ថាអីចឹងណាចាដល់ពេលឥឡូវនេះគឺយើងលក់ត្រឹមតែមួយឈុត30ទេអ្នកគាត់មានមុខមុនមុខជាប់មុខស្នាមកុំភ្លេចណាចាលៀបជាមួយនឹងឈុតកូនភ្លោះទាំងអស់គ្នាហើយឡេបងប្អូនឃើញហើយចាມັນលៀបតែពេលយប់ពេលថតក៏ខ្ញុំលៀបដែរបងប្អូនអស់គ្នាណាចាអ្នកដែលគាត់ចង់បានឡេណាបងប្អូនឥឡូវនេះឡេចូលច្បាស់យើងចុះតម្លៃខ្លាំងមែនទែនសល់ត្រឹមតែមួយកំប៉ុង19ដុល្លារណាពីមុន30ហ៎បងប្អូនហើយឥឡូវនេះ19ដុល្លារហើយបើសិនជាបងប្អូនយក6កំប៉ុងគឺតែ15ដុល្លារហើយមួយទៀតបើសិនជាយកដល់12កំប៉ុងគឺតែ10
$3 ទេអញ្ចឹងបងប្អូនយកកាន់តែច្រើនតម្លៃកាន់តែធូរថ្លៃជាងនេះទៀតណាបងប្អូនអរគ្នាតោះឥឡូវនេះបងប្អូនចាទិញប្រាទាំងអស់គ្នា2ថ្ងៃបើសិនជាលៀបតអត់សោះអត់ផ្លែកនាងខ្ញុំធានាបដូនលុយជូនបងប្អូនវិញតែម្ដងចាអ្វីដែលសំខាន់ហ្នឹងបងប្អូនអរគ្នាចាចំពោះលេខចូលច្បាស់ផនយើងលៀបតា2យប់ឃើញផលតែម្ដងហើយកុំភ្លេចបងប្អូនមុនលៀបស្បាស្បែកចេញសិនណាចាហើយខ្ញុំសូមធានាតែម្ដងចំពោះអ្នកដែលគាត់មានរោលលំមាស់ហើយស្បែកគាត់ស្ដើងឡើងសរសៃក្រហមជាពិសេសហ្នឹងគាត់មានតបៅឬមួយកំប៉ុងទឹកអីហ្នឹងគាត់ប្រើផនខ្ញុំគឺបាត់តែម្ដងហើយមានខមមិនជាច្រើនសួរថាចេះអូឆ្នាំដូចថាគាត់កើតអុចស្វាយអុចអីហ្នឹងបាត់អត់ចាអញ្ចឹងណាធានា 100% តែម្ដងចាឆ្នាំអុចស្វាយអុចអីហ្នឹងគឺបាត់ដូចគ្នាចានិយាយរួមទៅគឺដូចខ្ញុំនិយាយអញ្ចឹងចាក៏ទួលលំមាស់រោលចាខ្មៅស្បែកហើយនឹងឡើងអាចរុយអីហ្នឹងគឺតនីតែម្ដងណាបើអត់សល់ផ្លែខ្ញុំសងលុយបងប្អូនវិញតែម្ដងចាប្រើត្រឹមតែ2ថ្ងៃទេហើយឥឡូវនេះសុបាយលៀបទៀតបងប្អូនហើយមកកំប៉ុង19ដុល្លារបងប្អូនទិញ6កំប៉ុងឡើងទៅតម្លៃត្រឹមតែ15ដុល្លារតែប៉ុណ្ណោះក្នុងមួយកំប៉ុងហើយទិញចាប់ពី12កំប៉ុងឡើងទៅគឺតម្លៃ13ដុល្លារតែប៉ុណ្ណោះអូយធូរថ្លៃមែនតើហើយអ្វីដែលសំខាន់ហ្នឹងគឺលៀបអត់សល់ផ្លែសងលុយវិញទៀតណាញាក់សាច់តែម្ដងចាអរគុណច្រើន